ជម្រាបសួរពុកម៉ែបងប្អូនដល់គ្នាសូមធ្វើវីដេអូមួយដែលនិយាយអំពីតើគួរចាប់ដើមចិញ្ចឹមសត្វមាន់សត្វទាឲ្យដែរឬទេសម្រាប់បងប្អូនជាពិសេសអ្នកដែលធ្វើការកំពុងតែធ្វើការឲ្យគេនៅក្នុងប្រទេសថៃនៅជាកម្មករជាអីនឹងជាពលករអីនឹងសម្រាប់ខ្ញុំហ្មងបើសិនជាមានដីទំហំត្រឹមតែ20ម៉ែត្របណ្ដោយ50ម៉ែត្រអីនឹងខ្ញុំលើកទឹកចិត្តគួរតែធ្វើបើកជាកន្លែងចិញ្ចឹមបើកជាកសិដ្ឋាននេះទោះបីវាមិនបានជាកសិដ្ឋានក៏ដោយលក្ខណៈទ្រង់ទីតូចតាចមុំមានមេទី10 20ប៉ុណ្ណឹងខ្ញុំយល់ថាអាចចិញ្ចឹមគ្រួសារបានហើយការទៅធ្វើការឲ្យគេនៅបរទេសខ្ញុំគិតថាវាមិនសូវជាទទួលបានផលមកទេហើយជាលទ្ធផលខ្ញុំឃើញមានអ្នកភូមិច្រើនគាត់ធ្វើបែបនឹងគាត់ទៅរស់នៅក្នុងប្រទេសថៃមកវិញត្រឡប់មកវិញតែពេលជួចឆ្នាំពេលអីចឹងលទ្ធផលវាអត់ទៅទទួលបានជាផ្លែផ្កាប្រមាណទេចាញ់ការចិញ្ចឹមសត្វចិញ្ចឹមអីនៅផ្ទះយើងមានពេលវេលានៅផ្ទះផងមានភាពកក់ក្ដៅនៅក្នុងគ្រួសារផងហើយវាបង្កើនទៅជាប្រាក់ចំណូលហើយចំណូលខ្ញុំយល់ថាវាអាចបើសិននៅមេទីត្រឹម10 20ក្បាលហើយយើងចិញ្ចឹមយកចិត្តទុកដាក់មើលថែទាំអីហ្នឹងខ្ញុំគិតថាវាអាចទទួលបានចំណូលពី250ទៅ300អីដែរក្នុងមួយខែខ្ញុំដំបូងប្រហែលជាបើសិនជាយើងទិញកូនទាយូរមកចិញ្ចឹមហ្មងប្រហែលជាចំណាយពេលយូរបន្តិចដោយសារវាតម្រុំទៅពងវាអីចឹងអាចថា5 6ខែប៉ុន្តែបន្ទាប់ពីនឹងមកគឺយើងទទួលបានចំណូលរហូតហើយបន្ទាប់ពី5 6ខែនេះវាចាប់ដើមទទួលបានចំណូលពីការចិញ្ចឹមនឹងរហូតចឹងគួរតែចាប់ដើមចិញ្ចឹមវាទៅជារឿងល្អហើយគុំធ្វើការបើសិនជាយើងទៅធ្វើការឲ្យគេហើយទទួលបានជំនាញចំណេះដឹងហើយយើងត្រឡប់មកវិញជាមួយនឹងជំនាញនិងចំណេះដឹងនោះគឺល្អប៉ុន្តែអ្នកខ្លះគាត់ទៅគ្រាន់តែរស់ដូរបាយទៅធ្វើការដើម្បីបានតែប្រាក់ខែរស់នៅធម្មតាធម្មតាហើយត្រឡប់មកវិញមកស្រុកមកទៅកំណារីលេងបាន 3-4 ថ្ងៃអញ្ចឹងត្រឡប់ទៅវិញធ្វើការឲ្យគេវិញទៅមកហើយរហូតដល់ចាស់ទៅគឺអត់មានអីទេអានឹងមិនគួរទេបើសិនតែយើងចិញ្ចឹមបែបនេះវាបង្កើនទៅជាជំនាញវិញអញ្ចឹងឧទាហរណ៍ថា2 3ឆ្នាំក្រោយយើងនឹងមានជំនាញមួយច្បាស់លាស់គឺជំនាញតទៅនឹងការចិញ្ចឹមការថែទាំមាន់ទីអីហ្នឹងពេលហ្នឹងយើងប្រកបជាអាចរកចំណូលបានច្រើនមកមិនហ៊ានធានាថាបែបនេះបន្តែបើសិនជាយើងទៅធ្វើការចាំសួនចាំអីធ្វើការសំណង់អីហ្នឹងបើសិនមកវិញយើងបានជំនាញហើយយើងអាចរកគ្រួសារនៅក្នុងប្រទេសយើងមាតុភូមិយើងអាហ្នឹងវាជារឿងល្អបន្តែខ្លាចតែមិនអញ្ចឹងទៅឃើញមានមិត្តភ័ក្តិអាយុសបាសបាខ្ញុំជាច្រើនដែលគាត់ទៅរស់នៅស្រុកគេប្រហែលឆ្នាំមកវិញគាត់អត់មានជំនាញអត់មានអីជាប់ខ្លួនដដែលអញ្ចឹងមកវិញនៅតែវេទនាពិបាកហើយគាត់ត្រូវទៅមករហូតលុយចាយអីនឹងក៏មិនសូវមានគ្រប់គ្រាន់អីនឹងអានេះជារឿងដែលមិនគួរកើតមាននៅក្នុងប្រទេសយើងទៀតទេអសុំទោសដែរដោយសារថ្ងៃនេះនិយាយរឿងហ្នឹងប៉ុន្តែសូមឲ្យអ្នកដែលតាមដានវីដេអូនេះជាពិសេសអ្នកដែលមិនទាន់បានចាប់ដើមគួរតែចាប់ដើមទៅត្រឹមតែមើលវីដេអូហើយមិនធ្វើអត់មានអីទេខ្ញុំធ្លាប់មើលវីដេអូ4 5ឆ្នាំការពីរៀននៅភ្នំពេញហើយត្រឡប់មកពេលដែលត្រឡប់មកបាត់ដំបងវិញក៏អត់ទាន់បានចាប់ដើមដែររហូតដល់រៀនចប់នៅសាកលវិទ្យាល័យហើយបានចាប់ដើមចិញ្ចឹមវាដូចយឺត
អពេលខ្លះនៅឃើញស្ដាយនៅឃើញបើសិនជាចាប់ដើមតាំងពីខ្ញុំរៀនឆ្នាំទី1ប្រហែលជាឥឡូវនេះអាចរកចំណូលបានដល់ក្នុង1000ដុល្លារពីការចិញ្ចឹមទាបប៉ុន្តែខ្ញុំចាប់ដើមមួយឆ្នាំនេះឃើញតែចំណូលកើនឡើងហើយឥឡូវនេះក្នុងមួយខែកើនដល់ជាង300ជាង300ដុល្លារជាងអាចថារកចំណូលបានច្រើនហើយយើងមានការងារផ្សេងហើយយើងគ្រាន់តែចិញ្ចឹមនេះគ្រាន់តែលក្ខណៈថាពេលដែលតនេម៉ោងការងារទេមិនមែនចិញ្ចឹមចំណាយពេលពេញមួយថ្ងៃជាមួយវាទេជាងខ្ញុំមានការងារផ្សេងហើយចំណូលពីនេះរកបាន 3-400 ក្នុងមួយខែហើយខ្ញុំជឿថាទៅមុខទៀតខែបន្តទៀតនឹងអាចរកបានច្រើនជាងនេះបើសិនជាអាចដល់7-800ក៏អាចថាបានពូក្នុងមួយខែខ្ញុំមានមន់ប្រហែលជា200ក្បាលជាងហើយនឹងទាប្រហែលជាខ្ទង់100-200ក្បាលទាំងទៅមុខប្រហែលជាអាចរកបានច្រើនជាងនេះអញ្ចឹងមានតែប៉ុណ្្នឹងទេសូមអរគុណច្រើនសូមជម្រាបលាទាំងអស់គ្នា